ុនរបស់ស្អីរៀនលំហាត់ទី5ខននៃសាលាបឋមសិក្សាចាសាលាខ្ញុំថ្ងៃនេះមានបានរៀបចំកម្មវិធីសាបដិតឲ្យអង្គធម៌ឬឲ្យអង្គការខេត្តកាលាខ្ញុំមានគោលបំណងចង់ឲ្យសិក្សានៅទីសិនចេះរៀបចំឲ្យចេះរៀបចំឲ្យអាជីវកម្មស្នាប់តូចនៅដើម្បីមានអាជីវកម្មមានជំនាញខ្លួនឯងនៅថ្ងៃអនាគតខ្ញុំមានអារម្មណ៍ថាសบายចិត្តណាស់ដោយសាលាខ្ញុំមានកម្មវិធីយ៉ាងនេះ